ថែមទៅទៀតដែរករណីមួយកាត់ឡើងកាលពីថ្ងៃទី2ម្សិលមងៃនោះពេលរោសិលម៉ោង3:20នាទីនៅឃុំចំនួន3គឺឃុំស្ដុកប្រវឹកឃុំព្រៃត្រឡាចឃុំមុខរានៅឃុំនេះនៅរុក្ខគិរីស្ដុកប្រវឹកស្ដុកប្រវឹករុក្ខគិរីបាទស្រុកចុង ꀧ គេនៅខេត្តបាត់ដំបងស្រុកទៅកំការថ្មីហងរុក្ខគិរីហួសម៉ោងទៅបន្តិចកាត់ទៅហ្នឹង អើផ្ទះប្រជាពលរដ្ឋចំនួន40ខ្នងក្នុងឃុំចំនួន3នេះរោងការខ掘ខាតដោយសារតែអធិពលនៃភ្លៀងលេីឡំនិងខ្សល់ក ontract បណ្ដាលឲ្យប៉ោងរបើកដំបូលផងអោះចេញពីជើងតាងតាទៀតណែលើកតើបងយើងធំណាស់ទៅប៉ះមិនកម្រើកផងផ្ទះធ្ងន់ដល់ខ្សល់វាចាប់លើកតែទម្លាក់ពីជើងតាងដួលរលំរីបាយហ្នឹងឯង ខុំចំនួន3ដែលរោងនៃការប៉ះបល់នេះគឺខុំស្រុកប្រវឹកហ្នឹងរោងការខ掘ខាតរបើកដំបូលផ្ទះចំនួន22ខ្នងនៅខុំព្រៃត្រឡាចក៏រោងការខ掘ខាតរបើកដំបូលផ្ទះចំនួន13ខ្នងខុំមុខរារោងការខ掘ខាតរបើកដំបូលចំនួន5ខ្នងហើយរោងម៉ាស៊ីនកិនស្រូវនោះអស់មួយទៀតវាហោះធ្លាក់ចាញ់ពីជើងតាំងទៅតាមហ្នឹង ហេតុការនេះគឺខូចខាតលំនៅឋានតែក៏មិនបានបង្កគ្រោះថ្នាក់ដល់មនុស្សនោះទេដោយកាលឡើងពេលថ្ងៃអញ្ចឹងក៏អាចនឹងចលេះគេចខ្លួនតាន់តែទៅគឺផ្ទះណានោះមានតែទូ class A ការ៉េមពេទ្យស្យាអីហ្នឹងឡើងរ្បើកទៅសល់តែទូកាដាវីលហ្នឹងណាកត្រានេះមកចំមុខខ្ជល់មកវប់ក្នុងបើងមែនណាមកវប់មកវប់ណាខ្ញុំធ្លាប់ជួបប្រទេសហើយ បួយក្នុងខចុះហ្នឹងផ្លៀងមកដូចឃើញថាគេចវងប្រសពរោបុកអូដល់ la យើងដំ বোল ករសាំងដំ বোল ករសាំងគេមិនធ្វើមានពីដានឯគេពីលើបិទហ្មងដល់វាបុកផ្ទប់ខ្យល់អྨិចវាធាក់ដំ বোল ហ្នឹងធាក់អាពីដានហ្នឹងទម្លាក់មកអាទាំងឈើទាំងអីករសាំងយើងពីដើមឆ្អឹងដំ বোল ហ្នឹងគឺធ្វើវិឈើហ្នឹងឥឡូវគេធ្វើដែក ਵਾ ធមកនោះគឺដូចគេរើទម្លាក់ចោលចឹងព្រមប្រាំងព្រមប្រាំងខ្ជោលងមមមកជួនោះវាប៉ើងលើកផត់ពីជើងតាងទម្លាក់ជើងសសរទៅដីទៀតអូជួហើយហេតុការចឹងសាហាវណាស់ចឹងហើយតែបងប្អូនហើយមើលតាមស្ថានភាពផងមើលផ្ទះនេះគឺប៉ើងរបากអស់ទៅហើយសល់តែជើងសសរហ្នឹងផ្ទះខ្លះរលំទៅតែទាំងទាំងដូចគេកាច់ចឹងបាទចឹងសាហាវមែនទែន សួស្ដីផងបងប្អូនប្រជាពលរដ្ឋអ្នករោគគ្រោះហើយតែកយ៉ាងណាក៏មិនរបូតដល់មនុស្សក៏រៀងធូរចិត្តបន្តិចហើយឥឡូវនេះក្រមការងារបានចោះទៅហើយសមាគមនឹងអាជ្ញាធរមូលដ្ឋានក៏បានទៅជួយជួសជុលបណ្ដាបណ្ដាទៅហើយនៅធ្វើរបាយការណ៍ជូនទៅថ្នាក់ស្រុកថ្នាក់ខេត្តទៀតដើម្បីនៅពិនិត្យនៅជួយដល់ស្រ ãi ដល់ប្រជាពលរដ្ឋក្រោយក្រោយទៅទៀតបាទគេថាប្រជាពលរដ្ឋរោគគ្រោះហ្នឹងគឺ ហើយជួយជួសជុលឲ្យបន្តផងសិនហើយចាំឡើងរបាយការណ៍មកហើយចាំជួយដោះស្រ័យនៅពេលក្រោយទៀតតាមដែលអាចធ្វើទៅបានបាទឥឡូវ